មកមើលថាសកម្មភាពថ្ងៃហ្នឹងខ្ញុំធ្វើអីខ្លះមួយថ្ងៃពេញហ្នឹងទៅអូទៅកពតនឹងប្រហែលជាដុសស្លែបាត់ហើយតែសុំជពាក់សិនថ្ងៃនេះអារម្មណ៍ល្អងើបមកគឺចង់កាន់កាមេរ៉ាមកថតយកមកនិយាយពីថាថ្ងៃនេះសកម្មភាពច្រើនដល់កយទៅងាកថតងាកថតមូលហេតុដែលមិនសូវបានចេញវីដេអូញឹកដោយសារតែ alien ចាប់ច្រកបាវយកទៅភពក្រៅហើយឥឡូវប្រឡែងមកវិញប្រឡែងមកលើកនេះគឺលេងថតកាមេរ៉ាប្រឈរហើយគឺផ្ដេកយកមកតាមពិតថ្ងៃនេះដោយសាររំលឹកអនុស្សាវរីយ៍កាលនៅទូចផុសចូល YouTube អីហ្នឹងគឺផុសតែវីដេអូផ្ដេកទេអញ្ចឹងឥឡូវយើងមករំលឹកគ្រាដំបូងមុននឹងបន្តវីដេអូសូមលើកដាច់សាច់ស្អាតមួយសិន មកចឹងថ្ងៃនេះដើមឡើងដោយការងើបម៉ោង5កន្លះព្រឹកតាមពិតទៅគ្មានគម្រោងងើបម៉ោង5កន្លះទេដោយសារតែថ្ងៃហ្នឹងដូចមិនហ្នឹងងើបមកគឺដេកទៅវិញអត់លក់ហ្មងហើយជ្រុលដេកទៅវិញអត់លក់ទៅក៏ទាញកាមេរ៉ាមកថតវីដេអូហ្មងទៅអាយ៉ាបើកកុំព្យូទ័របជាឲ្យស៊ីហើយបើកមកភ្លាមឃើញ countdown ភ្លាមចង់ភ្ញាក់ដែរស្មាន countdown គ្រាប់បែកអីតាមពិត countdown រឿងភាគកូរ៉េតអញ្ចឹងថ្ងៃនេះឈរងើបមកពីព្រលឹមលឿនអញ្ចឹងធ្វើការឲ្យហើយអស់អស់មកដោយសារវីដេអូលក់ខ្ញុំថតពីល្ងាចទុកហើយអញ្ចឹងខ្ញុំ draft ទុកហើយដល់ពេលព្រឹកឡើងគ្រាន់ចុចផុសទៅបានអធិស្ឋានឃើញសលេងរៀងប្លែកដោយសារនឹងទឹមងើបទឹមងើបទាញទូរស័ព្ទមក voice over កាត់តវីដេអូមកហើយហ្មងនេះក៏មកថតវីដេអូណាទាញវាំងននទាញអីបើកនឹងបើថាអត់ទេគឺវាំងននបិទរហូតហ្មងអត់ចូលចិត្តពលឺចូលបន្ទប់ទេត្រឡប់អាក្រក់អញ្ចឹងហើយបានភ្នែកវាចិត្តតឡើងដូចក្រេរហូតពេលថតវីដេអូហ្នឹងប្រហែលជាម៉ោង6អីហើយខ្ញុំរៀបចំបត់ភួយបត់អីរៀបចំកន្លែងគេងអញ្ចឹងទៅអាក្រក់មានពងកែតែត្រឡប់ល្អគឺមកដែលភ្លេចបត់ភួយទេហើយនេះអ្នកទាំងអស់គ្នាអានេះគឺស្អាតខ្លាំងណាស់ពេលដោតភ្លើងអានឹងខ្ញុំបានពីកដោមិត្តភក្តិខ្ញុំឲ្យខ្ញុំថ្ងៃខុបកណើតែសភាពគេពេលបើកទៅដូចក្នុង anime អញ្ចឹងហើយស្តៀង Switzerland បន្តិចអីបន្តិចខ្ញុំឃើញអានឹងរដងក្នុងទូរស័ព្ទអីហ្នឹងឃើញតែប្រភេទ aquarium ឯដូចប្រភេទអាងចំថៃអញ្ចឹងទៅតែអានេះហុកគេមកបែប anime បន្តិចអីបន្តិចទៅស្អាតហ្មងហើយឥឡូវមកបោះបន្ទប់ចាបោះហ្នឹងគឺបោះសក់អត់មានអីក្រៅពីសក់ទេមកឥឡូវមកធ្វើ mini room tour តិចអត់ទាន់បានរៀបទេរៀងអញញ៉ៃតិចអីតែចាប់អារម្មណ៍ជាងគេគឺហុកចានីនេះហ្មង bias ខ្ញុំគឺចានីនិយាយទៅស្រឡាញ់ចានីតាំងពីរៀនទី6ទី7ងាកមកមើលទឹកលើតុវិញនិយាយទៅឥឡូវដោយសារចង់ឲ្យខ្លួនឯងផឹកទឹកច្រើនអញ្ចឹងយកទឹកមកដាក់លើតុ2 3ដបហ្មងហើយសិតតែកន្លះកន្លះទាំងអស់ដោយសារតែផឹកអានេះបន្តិចផឹកអានោះបន្តិចចាអញ្ចឹងងើបមកថ្ងៃនេះគឺម៉ាក់បបួលទៅហាត់ប្រាណអញ្ចឹងចុះទៅហាត់ប្រាណមួយម៉ាក់នៅគ្រូចេញហាត់ប្រាណលើកទី1ចាអត់ពាក់កៅអៅអីធំត្រូវពាក់កៅអៅដេកយប់នឹងហាត់ប្រាណហ្មងទៅហត់ណាចូលមកដល់ក្រុមនៅឯចាំម៉ាក់គាត់ដូរកៅអៅសិនថ្ងៃនេះថ្ងៃថ្មីបើកភ្នែកមកគឺឡើងមុនមកគ្រាប់ប៉ុណ្ណាឲ្យស្រឡាញ់អញ្ចឹងចោះមីផងមកជួផងគ្រឿងផ្អាប់ផងម៉ាក់ខ្ញុំគាត់ហាត់ប្រាណព្រឹកឡើងរហូតហើយខ្ញុំមិនសូវដែរហាត់ទេតែថ្ងៃនេះមកថតម៉ាក់និយាយពីថា style ហាត់ប្រាណមានតាំងពីបកក្រោយទៀតមកកូនសុំចាញ់ឯអ្នកម្ដាយឥឡូវកូនត្រឡប់ទៅផ្ទះទៅដេកតហើយនិយាយលេងអីមកដល់ផ្ទះដេកវិញមែនតាដោយសារតែក្មួយខ្ញុំមកលេងប្រូនេះមកលេងដល់ពេលលេងសុកសុកច្រឡំដេកដេកងើបមកម៉ោង9ដែរឥឡូវដល់មកងូតទឹកដូរកៅអៅហើយគ្រាន់ចូលបន្ទប់ទឹកភ្លាមហូមើល scrub របស់មានណាអស់អាលីងហងៃលក់ scrub ផង scrub នឹងក៏ប្រើខ្លួនឯងផងដែរហើយប្រើចុះសាហាវចុះជាងអ្នកទិញទៀតហងៃខំប្រើសំចៃខំប្រើតិចតិចខ្លះអត់មានអវ៉ាន់នៅភ្ញៀវដោយសារដាច់ stock រហូតតែឥឡូវអស់បាត់ហើយមានតែយកមកថ្មីទៀតចេញពីងូតទឹកលាប sunscreen ដោយសារថ្ងៃនេះត្រូវទៅ Aeon ទៅទិញអវ៉ាន់តិចតួចតែរឿងលាប sunscreen នេះអត់ទៅ Aeon ក៏នៅតែលាបដែរព្រោះតែអត់លាបគឺមុខខ្លោចហ្មងងាកមកមើលសក់ខ្លួនឯងវិញកំពុងប្របាក់ចិត្តនេះតាំងពីលាបពណ៌ហ្នឹងមកឆេះរហូតតែបើសួរលាបទៀតអត់ចាលាបបើថាលាបលើកនេះគឺខឹងពេកប្លិចពណ៌ដាក់ពណ៌សហ្មងថាលេងតែអ្នកទាំងអស់គ្នាអើយឥឡូវកំពុងថែសក់ថែឡើងដូចទារកហ្មងព្រោះតែអត់ថែទេផ្ទះហ្នឹងគឺសិតតែសក់ខ្ញុំហ្មងអញ្ចឹងអស់ពីលាប sunscreen មុខឲ្យមកលាប sunscreen ខ្លួនម្ដងម្ដងប្រើ spray តែថ្ងៃនេះអស់ហើយគ្រាន់ចូលមកដល់ក្រោមឃើញមួកនេះតំណងម៉ែមួកឡើងស៊ីជាមួយអាវទៀតមួកនេះដូចជាមួករបស់ក្មួយខ្ញុំទិញអាពេលមុនទៅកពតដោយសារតែភ្លេចយកកាបូបដាក់កាមេរ៉ាអញ្ចឹងត្រូវឡើងទៅយកកាបូបដាក់កាមេរ៉ាវិញថ្ងៃនេះអត់មានអ្នកនៅផ្ទះហើយដោយសារម៉ាក់ហើយនឹងចែគាត់ទៅឧដុង្គគាត់នាំម៉ាទៅលេងឧដុង្គហើយហៀអីហ្នឹងគឺគាត់ទៅខេត្តបាត់ហើយតែទៅអស់ច្រើនអញ្ចឹងនៅផ្ទះអត់ទាន់ស្ងាត់ទេមានអ្នកនៅធ្វើការនៅនេះ3 4នាក់ដែរថ្ងៃហ្នឹងគុំតែបានពួកគាត់ទេលក់ទាន់ភ្ញៀវបើអត់មានពួកគាត់ទេគឺលក់អត់ទាន់ទេម៉ាក់តែឯងធ្វើអត់កើតហ្មងអាវ៉ាន់មានដាក់តាំងក្នុងទូហ្នឹងគឺឃើញអញ្ចឹងណាប៉ុន្តែមួយថ្ងៃគឺចេញសឹងថា200 300កំប៉ុងហើយអញ្ចឹងបើអត់មានអ្នកមកជួយធ្វើទេគឺធ្វើអត់ទាន់ហ្មងបន្ទាប់មកក៏ជិះម៉ូតូមក Aeon ទៅនិយាយទៅ Aeon ចិត្តផ្ទះហើយប៉ុន្តែខ្ញុំមិនសូវដែរបានមកទេយូរយូរបានមកម្ដងអញ្ចឹងទៅពេលជុំមិត្តភក្តិជុំអីអញ្ចឹងបានទៅម្ដងហើយឥឡូវកំពុងដើរហូមើលអាសូកូឡាគេបៀកលើនំប៉័ងខ្ញុំទិញយកទៅទុកញ៉ាំព្រឹកឡើងដោយសារព្រឹកឡើងពេលនៅផ្ទះអត់មកហូបអីញ៉ាំតាហ្នឹងទៅវាជួយទប់កាពះបានដែរកុំឲ្យបាក់ចេញទៅក្រៅទិញបាយទិញអីចឹងហើយក៏ចូល BreadTalk ចូលទិញនំប៉័ងទិញអីតិចតួចដែរបន្ទាប់មកខ្ទង់ម៉ោង5កន្លះអីហ្នឹងក៏ខ្ញុំជិះទៅរៀនទៅនេះមិនមែនទៅរៀនទេគឺទៅប្រឡង final យកមកហើយប្រឡង final ចប់គឺគេវ៉ាកង10ថ្ងៃហើយតែគេវ៉ាកង10ថ្ងៃខ្ញុំអាចនឹងថែម5ថ្ងៃទៀតទៅជា15ថ្ងៃឈប់ខ្លួនឯងថាលេងអ្នកគ្នាចឹងឥឡូវចេញពីរៀនឯងក៏ជិះហួសមក Aeon ជិះហួសតែបន្តិចមក Aeon មកតែឯងឯងដោយសារតែថ្ងៃនេះឃ្លានកៃសិនយូរហើយកៃសិនឃ្លានមួយអាទិត្យហើយអញ្ចឹងក៏ជិះមកញ៉ាំហ្មងទៅឃ្លានពេកតាមពិតសេវលុយដែរនិយាយទៅចាយសំចៃតែដោយសារឃ្លានអានេះមួយអាទិត្យអីចឹងដាច់ចិត្តញ៉ាំហ្មងទៅហើយមកដល់ផ្ទះវិញភ្លាមក៏ថតអាវ៉ាន់ចេញនិយាយទៅអាវ៉ាន់នេះអាវ៉ាន់ជើងអ្នកនៅខេត្តទេអ្នកនៅភ្នំពេញនៅពេល ផឹកពេលអីចឹងមួយថ្ងៃវាចូល2 300កំប៉ុងហ្នឹងហើយបន្ទាប់មកភ្លេចអត់បានគឺញ៉ាំជាមួយនឹងទឹកខ្ជាយរហដងញ៉ាំម្សៅល្មៀតទេតែថ្ងៃនេះញ៉ាំខ្ជាយម្ដងដោយសារខ្ញុំមានបញ្ហាកាពះពោះវៀនអញ្ចឹងក៏ញ៉ាំអាខ្ជាយនេះមកឲ្យញ៉ាំដោយសារតែអានេះវាជួយកាពះពោះវៀនច្រើនដំបូងគិតថាពិបាកញ៉ាំហើយមិនដឹងលក់មិនដោយសារខ្លួនឯងអ្នកលក់ហើយអត់ចេះញ៉ាំហ្មងមានណាដល់ពេលសាកញ៉ាំទៅវាអត់អីហើយស្រួលញ៉ាំខ្លាំងហ្មងអានេះបង្កើនចំណង់អាហារដែរអ្នកដែលថាស្គមដូចខ្ញុំចង់ឡើងគីឡូចង់អីហ្នឹងញ៉ាំអានេះទៅមកលើកដាច់សាច់ស្អាតមួយមុនចូលគេង។